បាទជារៀបសួរបាទថ្ងៃនេះយើងមកសិក្សាពីកន្លែងជាងឡាននៅជនបទបាទជាងជួសជុលឡានបាទម្ល៉េះនៅកន្លែងនេះគេជួសជុលឡានធំឡានតូចបាទប៉ុន្តែភាគច្រើនខ្ញុំឃើញលើគេជួសជុលឡានធំធំបាទឡានបើធំធំបាទខ្ញុំលើសូវជាងដំប៉ែប៉ែអូននេះបាទជាងកងណាណែរិតប្រឡងឬក៏មិនតែខ្ញុំមិនដឹងដែរបាទនៅកន្លែងនេះជួសជុលឡានធំធំបាទចាំមើលណែដូចខ្ញុំបានជម្រាបចឹងគេថានេះធំព្រេងបាទដូរព្រេងដូរអីហ្នឹងបាទនៅហ្នឹងប៉ិនយើងមិនដឹងថាព្រេងហ្នឹងណែយើងលក់ទៅខាងណាគេទិញយកទៅចម្រាញ់ធ្វើអីទៀតក៏យើងមិនដឹងដែរបាទនៅស្រុកខ្មែរគេមិនចោលទេបាទគេមិនចោលទេបាទណែនេះបាទនេះមេជាងធំបាទប្រចាំនៅថ្មគោលបាទមេជាងធំបណ្ណពាក្យថាមេជាងធំមេកតូចទេបាទបាទបណ្ណកតធំនឹងចំណេះដឹងបាទតែអញ្ចឹងបាទដល់ឡៅនឹងឃើញណែសំបីតាហៃឡូក៏បាទជួសជុលដែរអានេះយើងរើម៉ាស៊ីនវាមែនទេបាទបាទបាទយើងរើម៉ាស៊ីនហៃឡូបាទគោខ្ញុំមិនដែរឃើញម៉ាស៊ីនហៃឡូទេបាទខ្ញុំឃើញញ៉ាយបាទបាទណែហៃឡូនៅស្រុកយើងគេប្រើណែធំអកុយប្រស្រុកយើងសម្បូរបាទភ្លើងដល់នៅស្រុកខ្មែរណែភ្លើងវាថ្លៃបាទតែអញ្ចឹងគេប្រើម៉ាស៊ីនបាទចាអានឹងយើងប្រើម៉ាស៊ីនឬប្រើសាំងបាទប្រើម៉ាស៊ីនបាទបានមួយយ៉ាងបងប្អូនយើងមើលឡើងគេព្រមដោះឬវាបាទដោះឬវាបាទបាទបាទណែនៅកន្លែងនេះលវលប្រគេបាទគឺលវលបាទសម្បូរធ្វើច្រើនបាទបានអញ្ចឹងបាទឡានដឹកដីណាគឺលវលបាទគឺមានមកទិញភ្លើងបាទបាទមកនឹងត្រពូនតូចណែចាំបាននេះដែលមានកន្លែងកលាន់កលែងបាទគេឧបករណ៍គេគ្រប់គ្រងបាទឯកតំនឹងនឹងដែរបាទគេមានមញីធំបាស់ថ្ងៃថ្ងៃទៀងធ្វើការហត់នឿយគេចាក់ធំបាស់កណ្ដោបាទស្ដាប់បើណាដោយបងប្អូននឹងជម្រាបចឹងមកម៉ាស៊ីនខ្លួនវាខ្លងចឹងរូវមិនដឹងថាស្ដាប់ជម្រាបអីទេបាទណាគេមានគ្រឿងបន្លាស់បាទតំងមកមាន oil filterair filter មានបាទខ្សែពៀនឡានបាទមាន everything បាទគេបាទដូរប្រេងបាទណានេះគេប្រើបាទអឺ wax oil បាទយើងមិនដឹងប្រេងអឺ company ហើយដល់ brand គេ Toro បាទ Toro នឹងប្រេងគេប្រើច្រើនទូទៅបាទនេះគឺគ្រឿងចោចចងគេមានចប់ថាតែអញ្ចឹងបាទនៃថាដើមទុនគេច្រើនបងប្អូនមិនមែនដើមទុនតិចទេបាទដើមទុនគេច្រើនបាទគេមានហត់ទេបាទអានេះគេផ្ទះឡានបាទយើងទិញមកពីកន្លែងឡាប់តងមកបាទទទួលទុកមានណែអ្នកណាគេត្រូវការបាក់បែកយើងជួសរីភ្លេសបាទណាម្យ៉ាងដែរបងប្អូនបើយើងមិនអាចសុភាសួរមេជាងបានទេតែត
គេរវល់ណាស់បាទដល់អញ្ចឹងបាទយើងអាចជួនាំបានមួយម៉ាត់ពីរមេជាងជម្រាបសួរសុំសួរមួយម៉ាត់ពីរទេខ្ញុំដឹងថាពេលវេលាមានតម្លៃអត់ថ្លៃណាស់បាទអត់ទោះណែធ្វើបានមួយឆ្នាំហើយមកនៅនេះបានមួយឆ្នាំជាងមួយឆ្នាំជាងទេនិយាយពីរើពីកន្លែងណាមកជួលដីគេណោះជួលដីគេណោះបាននិយាយថា4ឆ្នាំជាងហើយ4ឆ្នាំហើយរៀនជាងនៅឯណាដែររៀននៅស្វាយផងរៀននៅបាត់ដំបងផង2 3កន្លែង2 3កន្លែងបាទហើយយើងដល់ឡូវហ្នឹងយើងចេះក្នុងកម្រិតណាដែរចេះមិនអស់ទេនិយាយទៅតាមពិតចំណេះចេះអត់អស់ចេះអត់អស់ទេធ្វើបណ្ដាលរៀនបណ្ដាលរហូតធ្វើបណ្ដាលរៀនបណ្ដាលវត្តយើងចេះអស់មកថាកន្លែងណាមួយយើងចាល់យើងគិតខ្មិចចាល់តារោមើលបន្ថែមទៀតរោណណាជំនាញជាងយើងទៀតដ៏ចឹងបានប៉ុន្តែប៉ុន្តែយើងដឹងថាយើងមានពឹងឯកគឺថាបើយើងចាល់យើងអាចសួរអ្នកណាមួយគេជួយយើងបានបាទបាទហើយចេះយើងសួរនាំគេគេគិតលុយគិតកាក់ដែរតែគ្នាឯងតែគ្នាឯងជួយទៅជួយមកគេចាល់គេមកសួរយើងបាទយើងចាល់សួរគេអស់បាទអានេះហៅទំនាក់ទំនងជួយគ្នាទៅវិញទៅមកបាទម្ល៉េះពេលវេលាគិតមិនមានទេក្រានសួរនាំប៉ុណ្្នឹងទេបាទកណ្ដាកាជាណៃណាដែរខ្ញុំអ្នកនៅជិរមអ្នកនៅជិរមបាទបាទបាទសុខកណ្ដាឪខ្ញុំនៅបាយស្រោនេះចិត្តចិត្តនេះដែរចុះនៅចិត្តចិត្តនឹងដែរបាទអូខេអរគុណច្រើនជួយចុះបាទបាទកើតមានពេលវេលាទិញទួយប៉ុណ្ណឹងទេបងប្អូនព្រោះពេលវេលាមិនមានញឹកព្រោះឡានគេយកមកហ្នឹងគេត្រូវការបន្តបាទដូចតែអញ្ចឹងយើងបានឈួននាំប៉ុណ្ណឹងទេប៉ុន្តែដូចញ៉ៃមិញអញ្ចឹងបងប្អូនគេថាចំណេះដឹងនៅស្រុកខ្មែរយើងវាមិនអត់មានសាលាបច្ចេកទេសសាលាបណ្ឌិតខាងធ្វើឡានធ្វើអីឲ្យធំដុំមិនមានទេបាទតែអញ្ចឹងចំណេះដឹងហ្នឹងកើតមកពីការខំព្យាយាមតានឹងបើថាបានខ្ញុំក្រំជួនប្រវត្តិណែជាពិសេសណែកូនចៅចិនបាទកូនចៅចិនពីសង្គមចាស់បាទពីសង្គមចាស់ណែកូនចៅចិនលោកឆ្លាតបាទលោកឆ្លាតត្រង់ចេះណែឪពុកម្ដាយនោះបើថាឃើញកូននោះវាចូលចិត្តខាងដោះកិនខាងធ្វើនេះធ្វើនោះអញ្ចឹងយកទៅឲ្យទៅនៅជាមួយនឹងខាងជាងម៉ូតូខាងហាងធ្វើម៉ូតូខាងកន្លែងធ្វើកង់ធ្វើម៉ូតូអញ្ចឹងទៅហើយណាដែលវាដឹងទៅគេយកទៅដាក់ទៅឲ្យស៊ីឈ្នួលគេធ្វើឡានធ្វើអីអញ្ចឹងទៅបាត់អត់មានប្រាក់ខែទេបាទគេថាសុំគេតែមករស់ទៅបាទនៅជាមួយគេហ្នឹងមិនយកប្រាក់ខែទេយកចំណេះហើយពីសម័យដើមហ្នឹងមិនងាយទេបងប្អូនរឿងយកចំណេះពីណានាទៅរៀនចំណេះចេះដឹងនោះមិនងាយទេគេលាក់តម្លេះណាប្លោយយើងធ្វើឲ្យគេរាប់ឆ្នាំតរមធ្វើបណ្ដាលួចតម្រេះក្នុងបណ្ដាតរមដុសតរមចេះនងបាទនេះគឺតាកូនបងប្អូនកូនចៅចិនលោកតស៊ូណាស់បាទលោកតស៊ូមែនទេបាទម្ល៉េះហើយយើងឃើញថាកូនចៅចិនលោកអត់ប្រកាន់ខ្លួនទេបាទលោកអត់ប្រកាន់ខ្លួនទេម្ល៉េះហើយលោកប្រឹងរៀនវថាទៅបោកអំសៅនំប៉័ងគេផងមេគេលេងនៅក្នុងគេបាំងនៅក្នុងបន្ទប់ចិត្តគេអត់ប្រាប់យើងថាលេងមិនដាក់អីមិនទេតន្រមតែគេទុកចិត្តយើងថាអូគេលេងចេះលេងចុះប្រហែលវាគេថានៅរ៉េសភីប្រចាំតកូលបាទតែអញ្ចឹងបាទជាងម៉ូតូជាងកង់ជាងឡានជាងស្អីក៏ដោយគឺកូនចៅចិនក្នុងលោកបកាយខាងក្នុងបាទទៅទីជួលគេមិនបាទមិនខ្លាចថោកទាបទេខុសពីបងប្អូនខ្មែរយើងនេះខ្ញុំនិយាយត្រង់បាទខ្ញុំកើតមកឃើញអ្វីខ្ញុំនិយាយត្រង់ត្រង់ដល់ខ្មែរយើងប្រកាន់បាទខ្មែរយើងមានបើយើងធូរធារលមមនឹងយើងអត់ទេយើងមិនទេមិនឲ្យកូនចៅយើងទៅស៊ីឈ្មោះគេតែតែខ្លាចថោកទាបបាទនេះណែអត្តចរិតខ្មែរយើងគឺថាទាំងខ្ញុំតគេអូវខ្ញុំអូវគេបានដូចគ្នាបាទគឺថាលើកតិហោដូចខ្ញុំបានទៅនៅ United States អញ្ចឹងនៅ High School កូនខ្ញុំអត់ដែរបានទៅធ្វើការ Part Time ស៊ីឈ្នួលធ្វើ Part Time មិនទេព្រោះខ្ញុំនៅឃើញអូគង់ទៅទៅខាល័យគង់ស៊ុនលេរវាខ្ញុំគេមកជីវិតដូចតែយើងបាទចាំទៅខាល័យទៅបាទបាទដល់អញ្ចឹងកូនចៅនៅ High School អត់ទេតម្រឹះនឹងអានឹងចេញពីខ្លួនខ្ញុំផ្ដាល់ទៀតហើយខ្ញុំកើតជានៅនឹងខ្ញុំដឹងបាទ
ហើយបើថាបានឪពុកម្ដាយទូធៀមមិនឲ្យកូនទៅស៊ីឈ្នួលណាទេបើឪពុកធ្វើស្រែហ្នឹងកូនហ្នឹងតបងតកូលហ្នឹងធ្វើស្រែបាទចំណេះចេះដឹងចេះធ្វើស្រែមកពីធ្វើស្រែជាមួយឪពុកបើថាដាំបលែបកាដាំបលែបកាចំណេះដឹងហ្នឹងចេះដាំបលែបកាព្រោះខ្មែរយើងចូលចិត្តថាងាប់ជុំគ្នាមិនឲ្យទៅណាទេបាទកូនចៅចិនអត់ទេកូនមួយឲ្យទៅនៅស្វាយកូនមួយឲ្យទៅនៅណែពេញកូនមួយឲ្យទៅនៅកំពង់ចាមបាទអញ្ចឹងកូនគេ spread out បាទតែគេមានអាសនអន់ក្រោះថ្ងៃក្រោយគេជួយគ្នាបានតែខ្មែរយើងអត់ទេនៅជុំគ្នាងាប់ងាប់ទាំងពូជបដាងាប់ទាំងពូជបាទជួយគ្នាអត់រួចព្រោះយើងប្រើទ្រឹស្ដីមួយដែរនៅអត់ជាអត់គេលឿនងាប់ជុំគ្នាបាទនេះខ្ញុំជិះរៀបត្រង់បាទខ្ញុំជិះរៀបត្រង់មិនមែននិយាយបញ្ចេញបញ្ចូលទេបងប្អូនស្ដាប់ទៅគឺថាអត់មានបញ្ចេញចូលព្រោះខ្មែរយើងត្រឡប់ទៅត្រឡប់តាស៊ីឈ្នួលគេពុកម្ដាយធូធាយកកូនទៅស៊ីឈ្នួលគេបើថោកទៀតតែអញ្ចឹងវាមិនមែនមិនទេសង្គមគេថាអូម៉ាពូអាកពូឯងធូធាណាស់មិនទៅឲ្យអាសអណាហៀងអាហុកទៅស៊ីឈ្នួលគេអញ្ចឹងវាពូជម្បូរយើងវាមិនដល់ឋានៈនឹងបាទនេះខ្ញុំជិះរៀបបាត់ក្រាន់លើកប្រតិហរទេជូនអំពីអតចរិតជូនអំពីប្រវត្តិរបស់យើងមិញជ្រៅទៅឆ្ងាយធ្វើអីមិនកើតបានតែអញ្ចឹងយើងឃើញនៅទីផ្សារឃើញកូនចៅចិននៅពេញផ្សារបាទដល់កូនចៅឆ្លៃឃើញនៅតាមវាលនៅស្រែនៅចកានោះទេអញ្ចឹងបានយើងចេះតែថាទីក្រុងស្រុកខ្មែរមិនក៏សិតតែកូនចៅចិនរស់នៅទីក្រុងហើយដល់ខ្មែរឯងម្ចាស់ប្រទេសទៅនៅស្រែចកាព្រោះវាដូចខ្ញុំជិះរៀបចឹងដល់កូនចៅចិនឲ្យចុះទៅនៅស្រែនៅបង្កើតទីព្រោះមិនចេះធ្វើស្រែទេបាទមិនចេះធ្វើចកាទេចេះតែធ្វើអញ្ចឹងបាទតែអញ្ចឹងកូនចៅចិនវាយងប់ក្រមប៉ុណ្ណាក៏ដោយក៏មួយក្បាលចូលផ្សារហើយបាទអានេះជារឿងពិតបាទជារឿងពិតមិនមែនជាការបន្តពងអាប់ទីក្រាន់តែជួនជាយោបល់ជួនជាតម្រេះជួនជាក្តីសង្ឃឹមតាំងថ្ងៃក្រោយកុំឲ្យប្រកាន់កុំឲ្យថ្នមបាទចောင်းយកគំនិតបាទស្រាវជ្រាវគំនិតប៉ុន្តែបងប្អូនដែលរស់នៅក្រៅប្រទេសកូនចៅក្រៅក្រៅនេះលោកទៅខាលិចរៀនបាទមានដេក្រីមានចំណេះដឹងខ្ពស់ណាស់បាទអះក្រានជូនត្រួសត្រាស់អំពីជីវិតបាទតែអញ្ចឹងបាទដោយថាចឹងមេជាងចឹងគេមើលកូនជាងផងគេហ្នឹងកូនជាងណាដែលអស្ចារកូនជាងណាឆ្លាតហ្នឹងបាទគេរើសគេឆយម្ល៉េះគេបដោះបដាលគេបដោះបដាលក្មេងនោះក្មេងណាអស្ចារក្មេងណាឆ្លាតមើលទៅវាដោះវាបែកគេបដោះវាបាទតែក្មេងណាមកធ្វើការខ្ជិលលេះលោះធ្វើយកទៅលុយយកទៅម៉ោងបាទគេមិនបដោះបដាលទេព្រោះអាហ្នឹងវាជាជីវិតដែលប្រត់មេជាងនឹងថ្ងៃណាទៅលោកឈឺទៅបានកូនជាងដៃស្ដាំនឹងបាទជួយបាទអញ្ចឹងវាមិនមែនថាមិនទេអានេះពឹងទៅពឹងមកបាទដល់យើងបានយើងនៅសាទៅយើងប្រឹងទៅបានចំណេះចេះដឹងពីគេគេទុកចិត្តទុកថ្លើមទៅលុយកាក់គេឲ្យក្រានធូធាទៅបាទថ្ងៃក្រោយទៅអាចនឹងមានលទ្ធភាពទៅយើងចេញទៅបង្កើតមុខរបរខ្លួនយើងក៏បានបាទដល់អញ្ចឹងទីសងនឹងដងបាទអស់នឹងណែចំណូលចិត្តបើថាយើងមានចំណូលចិត្តខាងជាងនឹងខំបាទព្រោះដើម្បីអនាគតទាំងឯក្រោយបាទអរគុណច្រើននិយាយទៅវាវែងវាឆ្ងាយបាទក្រាន់តែជំនឿបាទនឹងថ្ងៃនេះណែនៅមកគូលបាទណែជាងមាន2 3កន្លែងបាទបើណានានយើងយកតែជាងមួយនឹងទេបាទជាបាទបានយើងមើលទៅបាទណែសភារៈនឹងរាប់លុយរាប់ពាន់រាប់ម៉ឺនបាទមិនទេបាទតើមានដើមទុនធំឲ្យចំណេះដឹងយើងខ្ពស់ទៀតបាទបានយើងបើក business ខ្លួនយើងបានបាទបាទបានយើងមើលទៅក៏ចេះធ្វើសពគ្រប់ប៉ុណ្ណឹងហើយបាទអត់មានចេញពីណានយន្តវេសរីខាងណែណែអីទេបាទចំណេះផ្ដាល់អានេះគេថាធ្វើផ្ដាល់បាទរៀនផ្ដាល់ចេះផ្ដាល់បាទចាំបាទសញ្ញាបត្រនិងសញ្ញាឃើញនឹងនេះឯងបាទសញ្ញាបត្រនោះមានតែសញ្ញាបត្រវាអត់មានសញ្ញាតែនេះសញ្ញាឃើញធ្វើទៅវាចេញមកឃើញមកបាទបាទអរគុណច្រើន
តែតាមដានវីដេអូខ្ញុំបានបាទដែលយើងមានបញ្ហាសារ៉ាមបងប្អូននេះកាត់សម្អាតកន្លែងកាត់ស្អាតណាស់បាទប៉ុន្តែកាត់សម្បូរគ្រឿងកាវគ្រឿងជော်បាទកាត់ដុតអញ្ចឹងយើងដកទាំងហើមយើងដកនឹងអាជាតិខេមខលនឹងបាទប៉ុន្តែ we all ត្រង់កាត់ត្រចោលកាត់អត់ចោលទៅពីទៅវាទេកាត់ដល់ចោលដល់ដល់ចោលវាខុសអាទាំងហើមយើងដែរបាទប៉ុន្តែដឹកធ្វើម៉េចទៅបងប្អូនប៉ុន្តែអេតលីសកាត់សម្អាតកន្លែងកាត់ល្អដល់ចោលស្រាមដល់អ្នកដល់ទីនោះលោកមិនដល់ទេបងប្អូនបាទគឺលោកបលឹមអលងើលកើតដល់ខ្ញុំជម្រាបនេះអាប្រីកពូននេះបងប្អូននេះអាប្រីកពូននេះណាបងប្អូនទៅរកក្នុងកពូនហ្នឹងឃើញណាសិតតែស្បោងសារ៉ាមបាទកើតតែស្បោងសារ៉ាមយើងប៉កែណាគឺប៉កែបលឹមអលងើលងើតយើងដឹកមកថង់ពីថង់មកយើងយកមកបោះចោលកន្លែងណាមានប្រីមានកពូនមុខផ្ទះណាយើងមិនខែបោះហែងចោលបាទរួចខ្លួនផ្ទះយើងស្អាតតែចដូនយតាណាវាມັນស្អាតក៏ក្រិចអានឹងរឿងរបស់វាបាទនេះនិយាយជាភាសាបាទយើងនិយាយភាសាណែភាសានឹងបានវាសំរុំនឹងត្រូវយើងត្រូវនិយាយអញ្ចឹងបាទភាសានឹងត្រូវនិយាយអញ្ចឹងគេថាទៀតដៃគេមកលងិតមានណាឃើញតលាក់ចោលបោះចោលជូនណាតលាក់ចោលមុខផ្ទះទៀតមុខផ្ទះយើងរកគ្នាទេបាទហើយយើងមិនដឹងទេណាបាទហើយសូមជម្រាបផងដែរនេះដោយក្រុមឡើងច័ន្ទករីនឹងចឹងបាទក្លានសូមបើអ្នកជិះម៉ូតូអ្នកជិះជិះឡានឯងអូវាមានមលុបតិចអញ្ចឹងគេឈប់ឡានគេឈប់ឡានស្រាប់តែគេបើកបង្គួយឡានគេលវីលុបបង្គួយឡានគេសម្រត់បង្គួយឡានចុះគេតលាក់កៅទឹកថងទឹកសម្រាម everything គេតលាក់លើអាកន្លែងតែយើងបោះស្អាត clean ហើយហ្នឹងគេតលាក់ចោលពេញហ្នឹងទៅបាទហើយបើហើយតែគេទៅបាត់ទៅបើគេបើកឡានទៅបាត់ទៅអញ្ចឹងបានថាมันងាយកែបងប្អូនมันមែនស្រួលទេបងប្អូនបងប្អូនឃើញប្រទេសគេដល់ទីស្អាត clean not មានវិជាជនចោលសារ៉ាមអីមានវិន័យមានបាទលោក clean គេកសាងរាប់សិបឆ្នាំចម្រាំបានណែធនធានមនុស្សបងប្អូនដល់អញ្ចឹងបងប្អូនចង់ធ្វើមក fleet ចង់ធ្វើមកព្រឹបឲ្យវាដូរ everything វាមិនដូរទេបងប្អូនបើបងប្អូនចង់ធ្វើអីចង់ដូរអីបងប្អូនគិតពីថ្ងៃនឹងទៅធ្វើពីថ្ងៃទៅ30ឆ្នាំទៅមុខទៀតយើងបានធនធានបាទអានោះបើចង់ធ្វើអីចង់បំបត្តិសន្រាមចង់បំបត្តិឲ្យផ្ទះសំបែងលុក clean ឲ្យអីឲ្យមនុស្សមានសុជីវធម៌សិលធម៌ឲ្យមនុស្សចេះស្រឡាញ់គ្នានឹងបាទបរៀនពីអាកូនក្មេងដែលមិនទាន់ទៅរៀនតខអអអអីនោះចាប់ពីថ្ងៃហ្នឹងទៅបាទ30ឆ្នាំក្រោយមកអាកូនក្មេងពីអាយុ4 5ឆ្នាំហ្នឹងដល់30ទៀតវាអាយុ35ឆ្នាំអានោះហើយបានធនធានមនុស្សបើបងប្អូនថាចុះយើងធ្វើដូចគេយើងកែដូចគេទៅមិនរួចទេបងប្អូនព្រោះវាជាបាទប្រពៃណីទំនៀមទម្លាប់ពីជោគជាំកើតមកបាទហើយខ្ញុំសូមជម្រាបមួយទៀតគឺតើបងប្អូនជាជនខ្មែរយើងបួសវត្តច្រើនបាទដល់បួសវត្តច្រើនលោកចេះច្រើនបាទក្រាន់នៅមិនតាន់ដល់ពេលវេលាបាទកំថាអ្នកណាក្រាន់បើជាងអ្នកណាស្អាតអ្នកណាស្អំអ្នកណាល្អមិនមានទេបាទបួសវត្តច្រើនចេះក្បួនច្រើនក្រាន់តែថ្ងៃហ្នឹងវាមិនតាន់ដល់ខ្លួនវិញខ្លួនឯងថ្ងៃហ្នឹងខ្លួនឯងមិនតាន់បានមុខការមុខងារនឹងធ្វើទេប៉ុន្តែបើថ្ងៃណាមួយអ្នកនោះបានមុខការមុខងារឬស្អីនឹងចេះក្បួនខូចដូចគ្នាព្រោះក្បួននឹងវារៀនរាល់ថ្ងៃបាទវារៀនតាមគ្នាព្រោះប្រពៃណីទំនៀមទម្លាប់សង្គមបាទវារៀនចេះស្រាច់អស់ហើយក្បួនខូចក្បួនបោកក្បួនណែគេងប្រវាញ់កុហកចោលបោកចេះស្បទាំងអស់គ្នាក្រានបន្តដល់ពេលនឹងទីកន្លែងតដល់ពេលដល់ទីកន្លែងកើតដូចគ្នាធ្វើដូចគ្នាបាទអត់ខុសទេអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទជួបអ្នកក្រោយបាទ